ឃើញ line up burn albert chak no khera 8mc ket គេឲ្យដាក់អឺ player import បាន2នេះតទួមិននៅអឺរុស្ស៊ីលើកមុនអាហ្នឹងມັນគេឲ្យដាក់3នេះអូគេបានគេឲ្យដាក់មកដាក់ទៅចង់ដាក់បែបនេះបានទេធួមិនហ្នឹងចុចអូខេបោកស៊ីមិនហើយរឿងស្នេហាអឺបោកស៊ីនឹងរីងាយហ្នឹងឯងអាគេពងលេងខ្លាសក់សក់តែតើងកូនគេឥឡូវកូនគេធ្លាក់បាត់បនវ៉ៃឥឡូវធ្លាក់បាត់ដឹងតែ4 1ហើយអត់ទេ4 4 4 4នេះ4 4 3 4 3 4 3 4 3 50រៀលហ្វេនអ៊ីវ៉ូនឹងស្រែកច្រៀងស្អីទេបងកុំចាញ់ទេ For MSC trophy Thailand win ឥឡូវបាត់ឆឹងមកបាត់រាល់ជំនាន់ហ្នឹងមានអ្នកចៃលេងមកបាត់ដូចហ្នឹងមកវាជំនាន់មុនអត់សូវមានអ្នកចៃលេងមកបាត់ដូចហ្នឹងតទៅពេលឥឡូវគេខ្លាំងខ្លាំងហ្នឹងថៃមានអីមកផែមកគេទៀតមកប៉ះយើងអីកុំឲ្យយើងបាត់សូនបានជំនាន់ Top Clan អី IP Vibe បាត់សូនហ្នឹងគេគ្មានឲ្យបានប្រពងហ្នឹងវ៉ាអំពីអល់អូនិច e sport ចុះខោយេបធ្វើស៊ីមេលី4 3 4 3អស់ហេរ៉ូលេងនេះមានអីទៀតក្រកមួយម៉ាំងហ្វេនីគេបែនជូលៀនគេបែនចង់លេងលីងគេមិនខ្លាចទេចង់លេងលីងក៏គេមិនខ្លាចដែរហ្គេមនេះអេសរ៉ូជើចាំងឡឺដឹងរ៉ូជើចាំងឡឺអីមកស្ទីលអាប់លក់ពីហ្គេមហើយប្រេះអត់ទេអ៊ីវ៉ូយកហេរ៉ូស្របចាប់រានកុំធ្វើលេងលើចាប់រានអឺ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 យាយយ៉ាងធ្វើខំយាយមកអើឈ្នះហើយជួយឲ្យបាល់តិចមកអាយបាល់មកមិនវិចតូរី4 3អ៊ីស្រាអែលអូណៃតោះ4 3 4 3 4 3 4 3 4 3 4 3មកបើបានយូយេសយេសអត់យុបវ៉ាវណូឡែនអូ4 3 please 4 1រីស្រីម៉ាសឆែកខ្លាចកូពីដែរមិនឥឡូវមកហ្វេនអ៊ីវ៉ូវិញចឹងអើអ៊ីវ៉ូឈ្នះហ្គេមណាហ្គេមក្រោយមួយទៀតមកចាំហ្គេមក្រោយមួយទៀតចាំអូនឈ្នះវិញចឹងវា4 3វាស្ទៀវកប់ប្រានប្រានម៉ូតប្រេនធីស៊ីតោះចាប់ប្រានវាយអល់ឯងមេត្រិកហ្នឹងមានអីទេឡេតហ្គេមមេត្រិកបាញ់តែត្រីត្រឹសត្រឹសត្រឹសងាប់ទេខំបោប្រខំបោខំបោ my guys let's go evo មូលាកូនចាស់ពី4លេនសម្រាប់1ដុល្លារជូនប៉ោសតពៀបដល់អំណាចអស់សាច់តពងក្រប៉ណ្ណានេះ cup 3 way ថ្ងៃប្រេះ restream លើ YouTube អាមនុស្សពង লাই លើពង লাই លើ Facebook មកឲ្យបាត់ restream លើ Master Chef ប្រៃចេះសម័យរូបភាពមើលចូលមកកាក់សមីនេះចង់ឲ្យមានហ្គេម7ណោហ្គេម7អូនដាក់ឈ្នះមកលួយសតហ្វ្រេងអូអ៊ូអ៊ីវ៉ូអ៊ីវ៉ូអ៊ីវ៉ូចាញ់ទឹកដៃហ្វ្រេងកូមកហ្នឹងអ៊ីវ៉ូហ្នឹងគ្រាន់តែហុកកំបោ RPG 1 shot 1 kill 1 shot 1 kill មកអូបាញ់លេបាញ់លេបាញ់លេអ៊ីវ៉ូអ៊ីវ៉ូទៀតអ៊ីវ៉ូទៀតអ៊ីវ៉ូទៀតណានេះរោចចាប់ដើមខ្លែជាជំងឺឈួតឆ្កែហ្នឹងចង់កើតជំងឺប៉ាបោចុយអ៊ីវ៉ូក៏លុកបាត់ហើយលប់លួយសតអូនិចសំដាយសំ JM ងែកហេត្រៃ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 អូយអូយអូយមួយមួយមួយអ៊ីម៉ូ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 ងែប៉លអូខេលួយសតហាំងស៊ីវ៉ាលឿនមី you should nice gg gg អូ smooth ហ្នឹង smooth ហ្នឹង metric late game metric បាញ់ងល់ហ្នឹងហើយផាច់ផាច់ metric ចាប់រ៉ាន់ bro you know late game metric ចាប់រ៉ាន់ចាប់រ៉ាន់ combo RPG easy gameplay
ហុកខ្មោចឲ្យទឹកដៃសុតប្រូទឹកដៃសុត 100%អូនេះទាំងអាចដុល្លារថាកាមៃលីដុល្លារឈួតនឹងឡោយ50សេនអូនកូនចាំពីប៊ុនឆេង50សេនវ៉ាវនេះមកនេះម៉ាំងខាំជាប់ស្រាច់លុយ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 ណាយ3 2 3 3 3អូច្រឡំ4 4 3 4 3 4 3 4 3 4 3 4 3 4 3ដៃហ្វ្រេងកូប្រូដៃហ្វ្រេងកូដៃហ្វ្រេងកូ IEFA ក៏ដូចជា C game ប្រូស្គាល់ដៃ IEFA 2022ទេប្រូផាំងប៉៉ប៉ណៃវ៉េរីណៃសអោដល់ថតថតហ្នឹងឲ្យអូននិចណិតណៃលក់ហ្គេមលក់ហ្គេម4អើកែលក់យ៉ាងមានអីទៀតតិចទៀតស្បៃហ្នឹងហើយតិចទៀតខំបេកតែគាត់ថាអូននិចណាស់ឈ្នះគាត់ឈ្នះ4-3Wait. Okay, guys. Oh, nice to meet you, bro. Nang oh, nice ឆ្នះគាត់ឆ្នះ4-3 Wait, nice. នេះជាប់នេះខាំបោនេះ Hey, ដដដមេត្រីតតមានលុយមេត្រីតតមានលុយមេត្រីក៏តតមានលុយមេត្រីតតមានលុយចាំមេត្រីមានលុយដល់ប្រឹង Okay. Nice.អត់អីបោះចំនួន lemon limit នឹងណាយហូចលូមីនីអីម៉ាជីសេកូតបាយ50ហើយទៅមានអីសេកូតបាយលេតគេប៉ាន់ភ្នំលើកែប៉ុនភ្នំមានហេរ៉ូណា counter farmy ក៏តកៃរីនឹង C farmy បានមែនមកកៃរី C farmy បានអានឹងខ្មោចឲ្យទេតែជទូទៅត្រូវសៀតបានទេកៃនេះគឺមិនត្រូវ C farmy បានជាដាច់ខាត Miss potato potato អត់ល្អបងងាវចង់ដល់ឪជីវិត2ទៀត flicker ងាវណែ Fluffy ចាញ់នេះណែចាញ់មកអេកណែនេះ Fluffy ចាញ់មកអេកណែចាញ់ចាញ់មកអេកវាយអលហេចាំរ៉ានចុះយ៉ាគេកំពុងវាយគ្នាដូរកំភ្លើងឯណាខុស3 level បាត់អូមានអីមកហ្គេមនេះគេលេង Golem ហ្នឹងអ្នកគ្នាគេលេង Golem ហ្នឹងហាសាពេងពេក Free Fire លើបាក់លេងអូ Free Fire លើគេលេងខ្លាំងខ្លាំងទៅពេលយើងបាក់លេងឥឡូវចុះមកកៃរីបែ10បាត់ហើយអើយបែ10បាត់ហើយនេះហុងស្ទុយចាំប្រមត្រាស់ហ្គេមដូចហ្គេមមុនឆ្ងល់អត់ឡើយត្រាស់ហ្គេមដូចហ្គេមមុនមកអាហ្គេមមុនហ្នឹងអាយើងត្រាស់ធ្វើលេលើលេលើត្រាស់ដូចហ្គេមមុនមកមកត្រាស់ឌីមេចវិញរហូតបកាច់អីមកជន់លក់អីលក់បីហ្គេមនេះមកអាយស្វានចាញ់អ៊ីវ៉ូសេរីចាស់ចំនួន89ពួកអាថៃនឹងថោកទៀតថោកតិចហ្នឹងហាច់អឺអូអឺយ៉ាគេមុនគេឲ្យនឹងធ្វើចូលហុកអញ្ចឹងទៀតអូយអញលើស4 level what the fuckគេ free retry ទៅអីមកកែរីមាន retry អូយយយយយយចាប់កែរីចាប់កែរីជាប់ចាប់កែរីជាប់អូខ្លោកូនណៃខ្លោកូនវេរណៃវេរណៃវេរណៃអូជួយខ្លោកូនចេះលេងចេះលេងវ៉េះលើ4 level ក៏គ្មានមួយផែដែរចង់និយាយចឹងហ្គេមនេះណែ Bitrix ហ៎មិត្តចង់កើតតែជាមហាថៃចាញ់ដាក់បិផតមួយហ្នឹងម៉ៃជីក
កាយរីហ្វាមលឿនចាំបើហេរ៉ូណូឡែនវាហ្វាមលឿនហេរ៉ូនឹងវាមូប៊ីលីធីខ្ពស់ហ្គេមអ៊ីវ៉យហ្នឹងអ៊ីវ៉យយើងតោះអ៊ីវ៉យ50រៀលនៅតែធំខ្លាំងដូចដើម50ដុល្លារនៅតែធំខ្លាំងដូចដើមចឹងនិយាយចឹងយូរណែនោះយកព្យូរីហ្វាយអីណាអើយណែគីបយចុយវាយគីបយងាវអូខាំបែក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 ហ្គេម5ហ្គេម7ហ្គេម7ហ្គេម7អូយប៊ីហ្គេម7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 ប្រូហ្គេម7 Franco ចាញ់លីតិចហ្គេម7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 អត់បាន50ដុល្លារទៅហើយអត់ហ្នឹងហ្គេម7ប្រូវ៉ាវធំតា level ទេអត់ប្រយោជន៍ទេធំតា level ជាគេតមុងនេះប៊ូចយករ៉ាធោធហ្នឹងម៉ៅអុយលុត2 imposter អឺហ្វ្រីរីត្រីយកតែអាធោធហ្នឹងគ្មានប្រយោជន៍ទេតោះមកហ្គេមកូនតាប្រានវាយចេញដែរហ្នឹង41 easy ចាំចូលចាំវាយបាត់40តាំងហ្គេមមុនធ្វើឲ្យជួយណាស្អីគេទេអើយត្រីម៉ាញ់នេះអាហ្គេមមុនបានគេស្រែកហោហ្គេមនេះទៅចឹងរហូតឯងហោធម្មតាបានទេអាប្រូត្រីមប្រូត្រីមហុកធម្មតាហុកទេអើយអ៊ីវ៉ូអត់មានដូណាត់អាហ្គេមមុនហ្គេមគេឲ្យហ្នឹងឲ្យយើងហុកចឹងគេចេះត្រូវហ៎ហ្គេមនេះហ្គេមគេត្រាស់ត្រឹមត្រូវអត់ហុកតែជើងស្តាយអើយវ៉ាត្រីមស៊ីចូអាគេមកហុកត្រូវគេនេះហុកទៀតតែហុកត្រង់ណែត្រីមហុកត្រង់ណែយើហុកធម្មតាហុកត្រូវឃើញហុកធម្មតាហុកត្រូវខ្លួនតែណាតាហុកអាមិនធម្មតាអាហុកមិនធម្មតាឃើញហុកអត់ត្រូវតែហុកធម្មតាហុកត្រូវអាយ៉ាប៊ីអើយមិនមកដល់អ៊ីវ៉ូនេះអើយអើយអាគេ40នេះអត់ទេមកធ្វើឯងបកាច់យកទៅណាហើយមកធ្វើហ្គេមនេះបានត្រាស់ត្រឹមត្រូវវិញខ្ពើមចុយមកអាមហ្គេមមុននឹងបានប្រមាណចង់ដឹងដល់បានប្រមាណណាហ្គេមមុននឹងបានប្រមាណតុយលេវ5 10បាត់9នាទី5លេវ5 10ខោយ៉ែមកុយសាយបាត់ណាខោយ៉ែមកុយសាយបាត់ឈ្នះណាចាញ់លុយ 4K លុយនៅកៃនេះដល់ខោយ៉ែមកុយសាយបាត់អើយហ្គេមមុនបាន51ដុល្លារវេលីកាបានអារៀលលុយលើកោកអើយចៅយើងមើលសមត្ថភាពយើងដឹងតែវាយ40ទេចលិតមើលធ្វើឯងណាស្រូហ្គេមនេះអាយ៉ានេះសង្សាកៃរីម្នាក់មួយចិត្តហ្នឹងសង្សាខ្ញុំគេអត់មួយកៃរីមួយកៃលីអញ្ចឹងមួយស៊ីមួយរួយគេមិនដែរចេះត្រូវមានអ្នកត្រូវបើយកអូននេះអូននេះវាដល់ឆ្នេរហ្នឹងហើយបើគេមុនគេលក់បើតាមទឹកដៃ40ហ្នឹងហើយមានអ្នកត្រូវចាំបាច់ទីអីអាហ្នឹងមើលឃើញតល់ភ្នែកចាំបាច់មើលឃើញតែបូគីចបូគីចឡើងមកអាចមានហ្គេម7ហ៎បូគីចនិយាយថាបូគីចឡើងមកអាចមានហ្គេម7គីចសាគីចឡើងមក Grand Final ហ្គេម7ចុយម៉ៃលើកុំថាឡើយស៊ីបានស៊ីបាន3មុននិយាយមែនគេនិយាយស្អុយមួយហើយស៊ីមួយទៅមកទៅមកអូយ BA ដូរស្អាតស្អាតណាស់ខ្មែរយើងអត់មានយក BA យកអញ្ចឹងយកតែ SV ម៉ាំងវ៉ាវអូនិចម៉ែ1ដុល្លារពីសកុនមេងទីអរគុណចាមេងទីឲ្យប្រូមេងទីរកស៊ីមានបានខណៈដែលប្រានវិញគឺ
ស្ទាវកាពីមេងទី1តឡាអឺអឺគេបាយងប់អឺការីការីអើយម៉ាក់ចាប្រានគាត់ដល់ហ៊ានមើលណ៎ណាគេនាំម៉ាក់ចាប្រានចាញ់ម៉ាក់ចាប្រានគាត់ភ័យគាត់គាត់យំយំសឹងគ្រប់ហ្គេមចាំប៉ះអូននិចស្បៃអាហ្គេមមុននឹងត្រាស់ប៉ុណ្ណឹង450រៀលចូលកង់ណ៎ទៅធ្វើលេលើលើធ្វើត្រាស់ជួចឈួតឈួតนั่นគេឲ្យប្រមាណហ្នឹងគេមុនជីជីងាប់ហ่ะសំខាន់សំខាន់ចောင်းនិយាយថាសំខាន់ចောင်းនិយាយថាស៊ីគេ3ខៀលគេអត់ស៊ីមួយខៀលតែមួយគោលគេលិត 7.5k វាមិនដែរអ្ហាវាម៉ែណាខៀលអត់មានបានមួយខៀលតែគោលលើចង់ 10k គោលបងគេលេងម្នាក់ឯងអើយបើថាបបាក់ពេកនេះបណ្ដោយតែឈ្នះដោយមិនចាប់បាច់មានខៀវឡើយមកបាយប្រវត្តិសាស្ត្រមកបាលីចិនណាបាយប្រវត្តិសាស្ត្រមកបាលីចិនចោលបណ្ដោយអាណាមានបានខៀវលុយលុយចោល 10k គ្រូលុយ Dot Pro Lee ហើយដុត Pro Lee ហើយអត់មានបានខៀវហ្មងគោលគេឡាយគេអត់បាន50ដែរគោលគេលើដោយអត់បានយោគួតចយមកអីបោះបុកអាចសូនមែនឈ្នះណាអត់ទេខាំបិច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 ទុយសៀវយូមិនអាចធ្វើបានទេឆេវេមិនអាចធ្វើបានអើយខ្ជិលញ៉ៃច្រើនយកសូនខៀវឈ្នះយកហ្មងវាមិនដែរអាណាមានបានមួយខៀវឡើងលើ 9k គោលអត់មានបានមួយខៀវអ៊ីវ៉ូនេះអើយអ៊ីវ៉ូនេះចាំគេវាយមែនអ៊ីវ៉ូនេះដឹងខ្លួនទៅប្រុសល្ងងអើយអាហ្គេមមុនគេឲ្យទេប្រុសល្ងងអាហ្គេមមុនគេឲ្យមកខៀលទេវាយសើអីណាចុចកោនៅមុខផ្ទះគេណាចុចកោមុខផ្ទះគេងាប់ហ្គេមគេឲ្យហ្គេមគេឲ្យហ្គេមមើលថាឯងចុចកោទេណាល្មមដឹងខ្លួនទៅប្រុសល្ងងអើយហ្គេមកន្លែងខៀលបាត់90ចុយតិច0ឈ្នះទៅម៉ាំងផាច់អូខាប់បែកអូខាប់បែកខាប់បែកម៉ែលើស 10k គោលហើយអត់មានបានមួយខៀលហាច់បែកលើ 10k 40អើយ40ណាស់អត់មានបាននេះចុយអាចទៅរួចណាគ្នាអាចទៅរួចឈ្នះដោយបាត់សោណាលួចទេហ៎យើងអូកឡាមកលួចទៀះមកអត់បានមកខៀលតែឈ្នះហើយមក Team 5 Participation 0% តែឈ្នះអឺអ៊ីវ៉ូថាចាំលេតហ្គេមនេះនេះអ៊ីវ៉ូថាចាំលេតហ្គេមចាំលេតហ្គេមលេតលេតមេអីនោះចាំលេតហ្គេមនោះចាំលេតហ្គេមលេតក្តិតអាចនោះលេតហ្គេមក្តិតអាចយកលេងវាអាចយកលួចគ្នាໄວទីបៀហ្នឹងមើលតរ៉េតអេឡូតដល់លេបឡប់លេបឡប់គេទៅយកបាត់គេទៅលួចតែបាត់សូនខៀវតែឈ្នះប្រវត្តិសាស្ត្របំបីប្រវត្តិសាស្ត្រមកបាល់ចិនបងបង45ខៀវឈ្នះលេតហ្គេមមានអិចបកលួចតែនេះនេះលួចតែនេះវ៉ាវសូនខៀវណាគេអំភីអំភីកាយរីលួចច្រើនគេចុយគេធ្វើទឹកលើកទៀតហ្វេណាន់ដូវាយធ្វើទឹកលើកអឺលួចទៀតណូមីនេនលើអូអាចសងសាយមីនេនលួចទៀតអាចសងសាយមីនេនវាយបាទទៀតអេមួយមួយមួយមើលមីនេនអត់បានខៀលឈ្នះសាមីនេនឡើយ
អត់បានខៀលចេះថាមីលៀនមីលៀនប្រែស្របបួតិចអាត្របួតិចមីលៀនបុកបាក់ផ្ទះលើមីលៀនបុកផ្ទះឡើយកុំធ្វើលេងឡើយប្រកុំធ្វើលេងឡើយកុំធ្វើលេងឡើយកុំធ្វើលេងឡើយសូនខៀលជិះហើយធ្វើមិនក៏បាយបាក់ខៀលផាច់មីនៀនលើអស់មីនៀនក្រោមហើយមានអីទៀតទៀតបាក់ផ្ទះហ្នឹងហើយទៅទៀតគេបោកទី5បន្តិចបាក់ផ្ទះតិចយើងឈ្នះយើងឈ្នះទី5តែយើងបាក់ផ្ទះវាច់វាច់អឺយ៉ាបានខៀលអត់មើលអញអត់បានខៀលអត់បានខៀលអត់បានខៀលហ្មងអត់បានខៀលយោហ្មងអត់បានខៀលទេនេះគេបាក់ផ្ទះហើយសូនគេបាក់ផ្ទះហើយកុំអត់អេបាក់ផ្ទះបកាច់យកស្អីអ៊ីវ៉ូឈ្នះឈួតអញ្ចឹងអ៊ីវ៉ូ4-3 ខំ3នេះហ្គេមនេះខំ3 4-3ច្រឡំនិយាយថាសូនគេតែឈ្នះ4-3ហ្នឹងនេះ4-3ហ្គេមនេះ4-3អត់ឌីវ៉ូលខំ3 5 10វា4-3អូអ៊ីវ៉តខំ3ឯងគាត់អូនឯឈ្នះ4-3អឺហាក់ងាប់បាអើយឈៀលចូលទៅអ៊ីវ៉តចានេះ6-0ណានេះ6-0 6-0ចុយវាមិនដាណា6-0ណាសោះហ៊ុនគេលើបើគេ What the fuck សាវអូ4-3ហើយគេចាក់លេងសោនគៀលលេងសើចអត់ទេនេះនេះបេត្រិកឡាតហ្គេមនេះនេះបេត្រិកឡាតហ្គេមអូ4-3បេត្រិកបេត្រិកឡាតហ្គេមហ្នឹងមែនអេមីនៀនមកអូអូតៃម៉ែមីនៀនហ្វាមដាច់ដាច់ចាអឺកាត់ហ្វាមទៅមិនបាច់កាត់លេងកាត់ហ្វាមញ៉ាំលេតគេមិនលេតគេមិនចាំលេតគេមិនលេតគេមលេតពូអាចនោះលេតក្រាក់អាចទៅមិនហៅអាចមើលទេមើលទេ4-3ប្រូម៉ៃជីហ្គេម1 3 Evo ប្រេងព្រួយអូនឯងតឲ្យពេកហើយមីនៀនលុយអើយលុយអញមិនលុយ4-3អេអាហ្គេមនេះឈ្នះឲ្យបាត់សូនមកឈ្នះបាត់សូនប្រយទៅឈ្នះបាត់សូនយកមកឈ្នះបាត់សូនឈ្នះហ្គេមបាត់សូនទៀតយ៉ាមែនឈ្នះហ្គេមបាត់អូនិចសូនទៀតកុំចង់ខ្លាំងបាត់អូនិចសូនទៀតបាត់អូនិចសូនអត់ប្រែបាទតោមួយស្ទុយឡតអ៊ីវ៉ូឡតអ៊ីវ៉ូអឺវាយគេបាត់សូនបាត់សូននេះបាត់សូននេះអូយហូកអត់ត្រូវអេចាប់រានបាត់សូនបាត់សូនចាប់រានបាត់សូនបាត់អូននេះសូនប្រែអេកបាយបាទវាយទៀតអឺបានមកឃីលហ្វាក់យូបិច
អូ come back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  ប៉ា come back អុយបីបាត់អូនឯងសូនវ៉ា4 3 4 3 4 3 4 3 4 3 4 3